នៅពេលដែលសូត្រថាសុគតោព្រះសម្មាសម្ពុទ្ធព្រះនាមថាសុគតោហ្នឹងគឺព្រះអង្គមានផ្លូវទៅដល់ល្អផ្លូវគឺអរិយមគ្គផ្លូវដែលមិនមានទោសផ្លូវដែលធ្វើដំណើរទៅហើយគឺអាចផុតទុក្ខទាំងពួងលែងមានសេចក្តីទុក្ខនៅក្នុងវត្តដាស់នេះទៀតហើយខ្ញុំព្រះករុណាសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរក៏ស្មភាពបានលើកគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គព្រះនាមថាសុគតោញាតិញោមពុទ្ធបរិស័ទដែលយើងទាំងអស់គ្នាសុទ្ធតែយកនៅព្រះពុទ្ធជាទីពឹងយកពធជាទីពឹងយកនៅប្រសង់ជាទីពឹងញាតិញោមត្រូវតែស្គាល់គុណព្រះសម្មាសម្ពុទ្ធឲ្យបានច្បាស់ហើយទើបយើងអាចរលឹកនឹកគុណព្រះអង្គអាចយកពុទ្ធជាទីពឹងបានហើយក្នុងថ្ងៃនេះដូចស្មារតីបានចូលរួមខាងដើមអញ្ចឹងថានឹងចូលរួមពីគុណព្រះសម្មាសម្ពុទ្ធព្រះនាមថាសុគតោនៅក្នុងគម្ពីរវិសុទ្ធិមគ្គអធិប្បាយទៅលើគុណព្រះសម្មាសម្ពុទ្ធថាសុគតោនឹងប្រែថាព្រះអង្គមានផ្លូវទៅដោយល្អព្រះអង្គមានផ្លូវទៅដោយល្អហើយផ្លូវទៅរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺផ្លូវអីផ្លូវទៅរបស់ព្រះសម្មាសម្ពុទ្ធដែលយើងសរសើរថាផ្លូវល្អផ្លូវប្រសើរនេះគឺផ្លូវអរិយមគ្គផ្លូវមជ្ឈមគ្គបដិបទាដែលជាផ្លូវមួយដែលស្អាតដែលបរិសុទ្ធដែលប្រសិទ្ធទោសញាតិញោមប្រៀបធៀបអញ្ចឹងបន្តិចទៅប៉ុយើងមើលថាដំណើរផ្លូវដែលញាតិញោមកំពុងតែដើរសពថ្ងៃនេះតើញាតិញោមកំពុងតែដើរផ្លូវអ្វីសពថ្ងៃញាតិញោមខ្លះដើរលើផ្លូវសុចរិតសាងអំពើល្អញាតិញោមខ្លះដើរនៅលើផ្លូវទុច្ចរិតសាងអំពើអាក្រក់អញ្ចឹងផ្លូវដែលយើងកំពុងតែដើរផ្លូវដែលយើងកំពុងតែសាងនៅក្នុងទីនេះញាតិញោមសាងសុចរិតធ្វើដំណើរទៅកាន់សុគតិទៅកាន់ឋានសួគ៌ទៅញាតិញោមណាសាងទុច្ចរិតសាងអំពើអាក្រក់លួចទ្រព្យសម្លាប់សត្វផ្លូវដែលញាតិញោមជ្រើសរើសហ្នឹងគឺផ្លូវទៅកាន់អបាយភូមិហ្នឹងទៅអានឹងយើងនិយាយថាផ្លូវដែលយើងកំពុងតែដើរសពថ្ងៃហ្នឹងអ្នកខ្លះក៏ដើរផ្លូវទៅក្រោមអ្នកខ្លះក៏ដើរផ្លូវទៅលើហើយអ្នកដែលសពថ្ងៃហ្នឹងចម្រើនកុសលអប់រំភាវនាចិត្តចម្រើនឈានហ្នឹងគឺមានតិចទេស្ូវមានប្រមាណនេះអ្នកទៅកាន់ព្រមលោកហ្នឹងតិចមែនតើហើយប្រសិនបើអ្នកទៅកាន់អរូបព្រំជាន់ខ្ពស់ហ្នឹងរឹតតតិចហ្នឹងទៅទៀតតែព្រះសម្មាសម្ពុទ្ធមិនមែនព្រះអង្គដើរផ្លូវដូចយើងសពថ្ងៃនេះទេប៉ុមិនមែនព្រះអង្គកំពុងតែធ្វើដំណើរទៅកាន់អបាយភូមិទេហើយព្រះអង្គក៏មិនមែនកំពុងតែធ្វើដំណើរទៅកាន់ឋានសួគ៌នឹងដែរមិនមែនធ្វើដំណើរទៅកាន់ព្រហ្មលោកអរូបព្រហ្មអីទាំងអស់ការធ្វើដំណើរទៅរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គធ្វើដំណើរតាមមជ្ឈមគ្គបដិបទាដែលជាផ្លូវត្រូវផ្លូវត្រង់ផ្លូវនាំឲ្យរួចផុតចាក់ទុកទាំងពួងនឹងតែម្ដងហើយយើងហៅថាផ្លូវគឺអរិយមគ្គហ្នឹងណាប្រុសអញ្ចឹងដែលយើងសូត្រថាសុគតោត្រង់ព្រះនាមថាសុគតោហ្នឹងគឺសម្លឹងឲ្យឃើញថា
ព្រះអង្គមានផ្លូវមួយដ៏ល្អមានផ្លូវមួយដ៏ប្រសើរដែលជាផ្លូវស្អាតផ្លូវមិនមានទោសហើយផ្លូវដែលព្រះអង្គកំពុងតែធ្វើដំណើរទៅនឹងគឺផ្លូវនឹងរួចផុតចាកទុក្ខទាំងពួងនឹងទៅទៀតតែព្រះសម្មាសម្ពុទ្ធមិនមែនព្រះអង្គធ្វើដំណើរទៅតែឯងហើយព្រះអង្គទៅចោលយើងទាំងអស់គ្នាទេព្រះអង្គនៅតែសំដែងមជ្ឈិមបដិបទាផ្លូវកដាលនឹងឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើរតាមផ្លូវព្រះអង្គផងដែរហើយផ្លូវនឹងត្រូវដើរយ៉ាងណាពីខាងដើមយ៉ាងណាកណ្ដាលយ៉ាងណាទៅខាងចុងយ៉ាងណាហ្នឹងញាតិញោមអាចសិក្សាធម៌រៀនធម៌បប្រតិបត្តិធម៌ធ្វើដំណើរទៅតាមព្រះអង្គបានបងអញ្ចឹងណាអញ្ចឹងនៅពេលដែលសូត្រថាសុគតោព្រះសម្មាសម្ពុទ្ធព្រះនាមថាសុគតោហ្នឹងគឺព្រះអង្គមានផ្លូវទៅដល់ល្អផ្លូវគឺអរិយមគ្គផ្លូវដែលមិនមានទោសផ្លូវដែលធ្វើដំណើរទៅហើយគឺអាចផុតទុក្ខទាំងពួងលែងមានសេចក្តីទុក្ខនៅក្នុងវត្តដាស់នេះទៀតហើយបានពិចារណាគុណចំណុចនឹងហើយទើបញាតិញោមបានឈ្មោះថាសំឡឹងឃើញគុណរបស់ព្រះសម្មាសម្ពុទ្ធតាមពិតមែនត្រូវភាពចូលរួមចំណុចថែមបន្តិចទៀតពាក្យថាសុគតោនេះនៅក្នុងវិសុទ្ធិមគ្គដូចគ្នានឹងដែរលោកពន្យល់ឲ្យប្រែថាព្រះអង្គធ្វើដំណើរទៅកាន់ស្ថានទីដ៏ល្អប្រសើរអញ្ចឹងណាបងប្រែន័យទី1ថាមានផ្លូវដ៏ល្អទី2ព្រះអង្គធ្វើដំណើរទៅកាន់ស្ថានទីដ៏ល្អហើយស្ថានទីដ៏ល្អនេះមិនមែនអ្វីដទៃទេគឺសំដៅដល់អមតៈមហានិព្វាននឹងឯងញាតិញោមមើលខ្លួនយើងថាយើងកំពុងធ្វើដំណើរទៅកាន់ផ្លូវអមតៈមហានិព្វានជាបរមសុខនឹងនៅយើងអត់ទាន់ដើរដូចព្រះអង្គទេតែយើងនឹងកំពុងតែសិក្សាធម៌រៀនធម៌បប្រតិបត្តិធម៌និងដើរទៅតាមផ្លូវនឹងដែរតែយើងអត់ទាន់បានដើរទេតែសម្រាប់ព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះអង្គបានដើរទៅកាន់ស្ថានទីដ៏ប្រសើរគឺអមតៈមហានិព្វានបាត់ទៅហើយអញ្ចឹងសម្លឹងឃើញថាព្រះអង្គកំពុងតែធ្វើដំណើរទៅកាន់កន្លែងល្អប្រសើរបំផុតហើយយើងសពថ្ងៃនេះធ្វើដំណើរទៅកាន់ឋានសួគ៌ធ្វើដំណើរទៅកាន់ទេវលោកធ្វើដំណើរទៅកាន់ព្រហ្មលោកធ្វើដំណើរអីចឹងទៅវាជាប់នៅក្នុងវត្តដាក់ទុកមានការកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់តដាលតដាលពីលើទៅក្រោមពីក្រោមទៅលើម្ដងសុខម្ដងទុក្ខម្ដងជាម្ដងឈឺម្ដងវេទនាម្ដងក៏សបាយរីករាយហ្នឹងទៅវាវល់វល់នឹងបញ្ហាសពគ្រប់ទាំងអស់អញ្ចឹងណាបងតែសម្រាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែននៅកន្លែងស្មុកស្មាញនៅកន្លែងហិសេម្សាមដូចយើងសពថ្ងៃនេះទេព្រះអង្គធ្វើដំណើរទៅកាន់ស្ថានទីដ៏ល្អទៅកាន់ស្ថានទីដ៏ប្រសើរហើយយើងហៅថាអមតៈមហានិព្វានព្រះអង្គធ្វើដំណើរទៅកាន់ព្រះនិព្វានហើយអញ្ចឹងហើយក៏យើងពោសរសើរគុណនឹកឃើញថាព្រះអង្គធ្វើដំណើរទៅកាន់កន្លែងល្អបំផុតតែយើងមិនទាន់បានធ្វើដំណើរទៅកាន់កន្លែងហ្នឹងទេយើងនឹងធ្វើដំណើរទៅកាន់កន្លែងហ្នឹងតាមព្រះអង្គដែរដោយអំណាចការស្ដាប់ធម៌ការរៀនធម៌ការបប្រតិបត្តិធម៌ទូតាមពាក្យទូមានដែលព្រះអង្គបានសម្ដែងហ្នឹងទេអញ្ចឹងណាបងអញ្ចឹងស្មារតីសរុបប្រធានបទមកបន្តិចវិញថានៅពេលដែលយើងសម្លឹងដល់សុគតោព្រះអង្គព្រះនាមថាសុគតោនោះគឺឃើញថាព្រះអង្គកំពុងតែធ្វើដំណើរតាមផ្លូវដ៏ល្អផ្លូវគឺអរិយមគ្គផ្លូវគឺមជ្ឈមបដិបទានៃទី2ហ្នឹងគឺថាព្រះអង្គកំពុងតែធ្វើដំណើរទៅកាន់ស្ថានទីដ៏ប្រសើរគឺអមតៈមហានិព្វានហ្នឹងគឺជា2នៃដំបូងដែលថ្មភាពលើកនៅក្នុងថ្ងៃនេះសម្រាប់នៃ2ទៀត
ថ្មភាពនឹងលើកនៅក្នុងពេលវេលាថ្ងៃក្រោយចាំតាមស្ដាប់ថ្ងៃក្រោយបង